ជាទូទៅប្រិមិត្តដែលនិយមតាមដានស្ដាប់ព្រមមានចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាអាយ៉ាក្ដៅក្រហាយរឿងអីហ្នឹងជីឌីវីតលេងផុសសារឡើងចាក់ដោតវែងអនឡាញអញ្ចឹងហ្មងបាទប្រិមិត្តរបស់យើងលោកប្រកាសជាបានស្គាល់លោកជីឌីវីតបាទដែលជាតារាចម្រៀងរ៉េបដ៏មានភាពល្បីល្បាញចាក់ជាមិនខាននោះទេប៉ុន្តែនៅពេលថ្មីៗនេះមិនដឹងថាលោកកំពុងតែមានហេតុបើការនឹងរឿងអ្វីនោះទេស្រាប់តែលោកធ្វើការបង្ហោះសារយ៉ាងវែងអនឡាញបាទមើលទៅឡើងចាក់ដោតតែម្ដងបាទបន្ទាប់ពីលោកចាក់ចែងពីផលិតកម្មដែលស្មៃហងមាសជាយូរយារណាស់មកហើយលោកមិនទាន់ទៅបាទត្រនំណានោះទេពីព្រោះនៅសប្តាហ៍ថ្ងៃលោកមាន Channel YouTube បាទរបស់លោកផ្ទាល់ដើម្បីធ្វើការផុសបាទចូល YouTube តែម្ដងបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដោយដែលប្រិយមិត្តបានដឹងហើយថាបាទសង្គម Facebook បច្ចុប្បន្នមានរឿងជាច្រើនរាប់មិនអស់ហើយអស់ពីរឿងមួយចូលរឿងមួយជាបន្តបន្ទាប់និយាយរួមមករឿងតាមដានរហូតតែម្ដងដោយរឿងភាកច្រើនដែលត្រូវគេតាមដានជារឿងហែកគេគ្នារឿងឆ្លោះប្រកែកគ្នារឿងដៀមដាមគ្នារឿងជេរបញ្ចោលគ្នានិងរឿងបាទទើសនេះទើសនោះជាដើមមិនត្រឹមតែប៉ុណ្ណោះរឿងដែលគេចូលចិត្តបំផុតគឺរឿងលើក្រែនិងលើរឿងមួយទៀតបើគឺរឿងលក្ខណៈ2អ្នកប៉ុន្តែហាក់បីដូចជាមិនធុញទ្រាន់បាននឹងរឿងទាំងអស់នោះនោះទេมันបានបាទដែលផ្ទុះឡើងបាទស្ទើរតែរាល់ថ្ងៃតែរឿងជាតិបាទរឿងសង្គមរឿងសិល្បៈវប្បធម៌ខ្មែរគ្មានអ្នកណាបាទអើពើនោះទេលោកជីឌីវីតដែលជាតារារ៉េបបាទដល់ល្បីមួយរូបព្រឹកនេះលោកបានចេញសារមួយយ៉ាងវែងអនឡាញបាទធ្វើឲ្យអ្នកគាំទ្រជាច្រើនបាទពិតជាបាទពេញចិត្តយ៉ាងខ្លាំងតែម្ដងដោយលោកបានសរសេរសារបង្ហោះនៅលើគណនី Facebook របស់លោកបាទដែលមានបាទឈ្មោះថាដួងច័ន្ទដេវីតបាទដែលការគេបាទចប់អារឿងហ្នឹងហើយបាទ MV បកស្រាយបាទខំទើសបង្កើតទើសបាទបង្គ្រប់ទើសបាទមិនបើកផ្នែកមើល YouTube MV បាទគេចេញ1ម៉ោងបាទ5លាន view ឯងវិញបាទមិនដឹងស្អីជាស្អីអារឿងមិនល្បីខំទៅប្រកាសបាទអត់ចេះខ្មាស់យួនខ្មាស់ថៃឡើយហើយបាទចោតយួនថាចោតយួនចោតថៃបាទដៀលយួនដៀលថៃគេបង្កើតកម្មវិធីបាទធំធំបាទល្ខោនគេរូបធម្មតាបាទទៅជា 3D យាក់បាទតារាគេបាទនៅដល់ណាផ្អើលដល់នងតារាឯងទៅដល់ណាបាទមុខគេមិនមើលបាទត្រឹមយួនតារាគេច្រៀងជាមួយនឹងបាទច្រៀងរហូតទៅដល់បាទ Sport Dog ទៅហើយឯងវិញបាទនៅលុយស្អីទៀតអស់ទាស់បាទអារឿងថតរឿងអីនឹងវាលើសទៅហើយវាលើសទៅហើយសំខាន់បាទគិតថា MV នឹងបាទវាល្បីហោះទៅដល់ណាសំខាន់ពេលចេញមកបាទវាលើសបាទវាលើសអញ្ចឹងមែនក្រសួងនឹងចាត់ការហើយឆ្ងល់ខំអារឿងអស់នឹងម៉េះហើយបាទវិធ័យចង់បង្ហាញចង់បើកទ្រូងនឹងបានស្អីវាមកវិញបាទខ្ញុំធ្វើអញ្ចឹងដូចជាចង់បង្ហាញថាបាទក្រសួងមិនធ្វើការឬយ៉ាងម៉េចបាទគេខំប្រកាសបាទការពារទឹកដីសន្តិភាពគេខំប្រកាសបាទឲ្យប្រជាជនកុំឲ្យមានការភ័យខ្លាចគេខំប្រកាសបាទឲ្យប្រជាជនដើរលេងសប្បាយនៅក្នុង
ងពិធីបន់អំទោកគេខំថែរក្សាសុខសន្តិភាពជូនរាឯពួកអត់ប្រយោជន៍បើបំបែកសាច់រឿងឆ្លោះគ្នាអត់ប្រយោជន៍ធ្វើឲ្យព័ត៌មានបើមិនទូលំទូលាយបើចង់ឲ្យសិល្បៈខ្លាំងសូមយកចិត្តបើទុកដាក់ជាពិសេសតម្លៃបើនៃសិល្បៈគ្រប់ប្រភេទនិយាយរួមស្អីក៏ដោយបើចង់ឲ្យបើខ្លាំងសូមបើធ្វើដោយបើសតិកុំគិតតែបើអាត្មាអញសរុបទៅខ្ញុំនេះបាទក៏អត់ប្រយោជន៍មកចំណាយពេលបាទ10នាទីលើ stator នេះបានហើយបាទចំជាអត់ប្រយោជន៍មែនខ្ញុំបាទ stator នេះ enable សម្រាប់បាទពួកអត់ប្រយោជន៍ only is you not បាទ you lose that បាទនេះបាទតាមការសរសេរបាទរបស់លោកជីឌីវីតបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម subscribe និង like ឆ្នាំនេះខ្ញុំបាទសូមអរគុណនិងសូមគោរពលា